គមន៍ថ្មីជាមួយនឹងកម្មវិធីសមាគមជុំមិត្តស្នាមញញឹមនៅក្នុងកម្មវិធីរបស់យើងរបស់យុវជនទាំងពីរអត់ទាន់បញ្ចប់ដោយសារតែកម្មវិធីរបស់យើងឯនេះប្លែកហើយសប្បាយនៅពេលដែលយើងប្រជុំតារាសម្លេង2មក3អ្នកអញ្ចឹងគឺថាក៏ក្រើកវេទិការបស់យើងហ្មងហើយបងប្អូនក្នុងស៊ីតយោមិត្តភ័ក្តិទាំងអស់ក៏គាត់សប្បាយជាមួយកម្មវិធីរបស់យើងដែរអញ្ចឹងសង្ឃឹមថាទ្រុទេសយុវជនពុកម៉ែបងប្អូនទាំងអស់នឹងសប្បាយរីករាយជាមួយនឹងកម្មវិធីរបស់យើងហើយកម្មវិធីសូមអរគុណដល់ម្ចាស់ឧបត្ថម្ភនៃកម្មវិធីដែលមានដូចជាឋានសួគ៌បូកូនៅពេលឆាប់ៗនេះលោកអ្នកកាន់តែងាយស្រួលក្នុងការធ្វើដំណើរកំសាន្តទៅកាន់រមណីយដ្ឋានឋានសុបូកូរមណីយដ្ឋានឋានសុបូកូមានស្ថានីយ៍ដឹកអ្នកដំណើរដល់ទំនើបដែលធ្វើដំណើរទៅមកជារៀងរាល់ថ្ងៃរវាងរាជធានីភ្នំពេញនិងរមណីយដ្ឋានចា៎ស្ថានីយ៍មានទីតាំងស្ថិតនៅកាច់ជ្រុងផ្លូវលេខ154និង13ក្បែរផ្សារកណ្ដាលដាក់ទំនងទូរស័ព្ទលេខ03 6868 38 888អគុណដល់ស្រាបៀរកម្ពុជាស្រាបៀរកម្ពុជាគឺជាស្រាបៀរដំបូងគេរបស់កម្ពុជាដែលផលិតឡើងដោយប្រជាជនកម្ពុជាស្រាបៀរកម្ពុជាបានក្លាយទៅជាស្រាបៀរលំដាប់ថ្នាក់ពិភពលោកដែលផលិតឡើងដោយគ្រឿងផ្សំដ៏ល្អល្អមកពីអឺរ៉ុបរួមជាមួយនឹងបច្ចេកវិទ្យាទំនើបមកពីអាល្លឺម៉ង់ស្រាបៀរជាតិមោទនភាពជាតិបាកាបាកាគឺជាភេសជ្ជៈជំនួយរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមាំមួនកម្លាំងខ្លាំងក្លាបន្សាបជាតិស្រវឹងក្នុងខ្លួនសម្រួលចង្វាក់បេះដូងជំនួយស្មារតីបង្កើនភាពចងចាំជួយប្រព័ន្ធរំលាយអាហារកម្ចាត់សារធាតុពុលសម្រួលសរសៃឈាមកាត់បន្ថយភាពស្ពឹកស្រពន់បាកាលើភេសជ្ជៈបើកម្លាំងអរគុណដល់ប្រេងកាឡាតាប៉េប្រេងកាឡាតាប៉េលាបបំបាត់រលាកភ្លើងសាឡាតេឬខាំហើយអាចយកទៅកោសខ្យល់និងបំបាត់អាការៈឈឺក្បាលផ្ដាសាយបានយ៉ាងឆាប់រហ័សសូមអរគុណចំពោះហាងបុផាការីផងដែរដែលបានរៀបចំតុបតែងផ្កាយ៉ាងស្រស់ស្អាតចំពោះកម្មវិធីរបស់យើងបុផាការីចាមានសម្អាងការនិងរៀបចំការស្រស់ក្នុងកម្មវិធីមង្គលការឬក៏ពិធីជប់លៀងផ្សេងៗឬក៏កម្មវិធីខួបកំណើតចាសម្រាប់ក្នុងថ្ងៃពៀពៀកូនកំឡោះកូនក្រមុំក៏មានកាដូអនុស្សាវរីយ៍គឺបុផាការីក៏មានលក់នៅកាដូអនុស្សាវរីយ៍សម្រាប់កូនកំឡោះនិងកូនក្រមុំផងដែរតំណាងទូរស័ព្ទលេខ012 86 55 56មានទីតាំងស្ថិតនៅផ្ទះលេខ42ផ្លូវ302សង្កាត់បឹងកេងកងជាប់ភោជនីយដ្ឋានសង់លីសេបាទបន្តមកកាន់តារាកញ្ញាទាំង3រូបតារាសម្លេង2បាញ់មិញរៀបច្បងទាំង2បានចេះសមត្ថភាពហើយរីឯរតនៈវិញនៅវគ្គនេះនឹងតម្រូវគាត់បញ្ចេញសមត្ថភាពពិសេសដែរសុភាតិចបានហើយយើងដឹងរឿងគាត់ច្រើនហើយណាបាទហើយជាវគ្គបញ្ចេញសមត្ថភាពជឿជាក់ថាបងប្អូនគាត់ពេញចិត្តនឹងចង់ទេសនាច្រើនមិនចឹងណាបាទរតនៈតាមតដឹងគាត់ច្រៀងសម្លេងគឺដូចទៅនឹងបងសុនតិពេជ្រចូលចិត្តគាត់ទេអូនចូលចិត្តបាទសង្ឃឹមថាសុនសិពេជ្រទេសនានៅតាមគេហដ្ឋានដែរណាគាត់នឹងភ្ញាក់ផ្អើលនៅពេលដែលមានហ្វេនម្នាក់ហ្វេននេះមិនខុសពីខាត់សាគីមចំនួនយើងខាត់សាគីម3ខែតនោះចា៎មានខាត់សាគីមពីប៉ុណ្្នេះទៅចា៎ហើយសុនសិពេជ្រមានមកមួយទៀតហើយតែគាត់នេះប្រុសបាទអញ្ចឹងអាចសុំបត់សុនសិពេជ្រណាក៏បានបត់ទេសរក៏បានបត់សុនសិពេជ្រក៏បានអ្នកបងគាត់ថាជាងដូចសុំមកឃ្លៀតិចមកបងសុំបត់តាតៃតាតៃបត់ទេសរទេណាបាទអញ្ចឹងសុំបន្តិចមកអូនមកមកឃ្លៀមកណាបាទតាតៃជាងគោកក៏បងគោកចាំឲ្យភ្លេងគាត់ជួយតាមក្រោយគេនឹកស្រមៃតាតៃមៀងបាច់រឡោប្រាច់ប្រាច់រំលេចស្ទឹងបាយជាបួនព្រះសូបង្កំសំរងកោកាធម្មជាតិបានសាងសងខាងសំខួនកោមួយស្ទឹងបួនជួនជាប់មកថាបាត់មាត់ទឹកនឹកគ្រាទូចត្រីចំណោបៃបៃចំនួនចំណៃនេត្រាតាតៃលាក់ខ្លួនបួនខែធម្មជាតិទេសចរមិនមានជ្រាទៅទេសនាសាងអនុសាសន៍ទន្ទោវាយោយោទៀងចំរៀងទេសចរកំដររាត្រីចាញ់ចាញ់យ៉ាងណៃនាំក្ដីមនោរម្យរលឹមត្រស្រប់ឆ្ងាញ់មកហូបអ្នកកបង្គាក្ដាមត្រស្រប់ឲ្យលឹក
អរគុណច្រើនអូព្រោះមែនតើបាទជើងបាត់ទៅសយចឹងនឹកឃើញណាតតៃណាជើញបងប្អូនទៅកំសាន្តនៅតតៃផងខ្ញុំបិណ្ឌធ្លាប់ទៅនៅអត់ដែលសោះអត់ដែលបងសវណ្ណធ្លាប់ទៅតតៃហ្នឹងបងអត់ធ្លាប់ហ៎អីអូនទៅទៅអត់អត់ហ៎ផៃជើងបាត់តតៃភាសាតតៃមានរ៉េនមានអីណាអ្នកកោះហើយណាណៃអត់ធ្លាប់ទៅទៀតទៅដាច់គ្នាបានទៅចាអីគេទៀតទៅដាច់គ្នាបានទៅវិញអូតទៅតមានសង្សារបានទៅបាន មានណាគាត់អត់និយាយរឿងងារណាណងគេនឹងមកប្រែចបងតើមានភួយតិចតិចយ៉ាងកក់ដៃអូយលោកអីលោកបាទកុំភ្លេចទេបាទបើសិនបើអញ្ជើញទៅទេសនាតាមបន្ទេសោឥឡូវសបោទេសោច្រើនណាសូមសំណពរមួយហេបើសិនបើទៅទាំង3នាក់ទៅទេសនាសប្បាយហើយកុំចោលសម្រាប់ផ្លាញនៅលែងទេសោរបស់គេឬអត់ត្រឹមត្រូវហើយបាទពួកខ្ញុំជាពលរដ្ឋខ្មែរមួយរូបក្នុងកិច្ចការការពីបរិស្ថានក៏យើងចូលរួមចំណាយដែរគ្រាន់តែយើងចូលរួមចំណាយទូចបាទបាទទាំងអស់គ្នាមិនត្រូវចោលសម្រាប់ពីវិបការនាំឲ្យខូចដល់បរិស្ថានផងដែរសុំសលេងស្រីវិញមើលណែនាំទេមកចាក្នុងនេះខ្ញុំជាពលរដ្ឋខ្មែរមួយរូបចានេះខ្ញុំក៏តែងតែលើកស្ទួយនៅចាការដែលថាដូចជាការមិនចោលសម្រាប់ប្រទេសផ្ដាស់ពីវិបការនាំឲ្យខូចដល់អនាម័យចាពិសេសនោះគឺជារាជធានីខ្ញុំបញ្ញារបស់យើងគឺជាបេះដូងចានៃប្រទេសកម្ពុជាផ្ទាល់តែម្ដងចាអញ្ចឹងសូមអរគុណបងប្អូនទាំងអស់ចាកុំចោលសម្រាប់ពីវិបការយើងនឹងមានការផាកពីនៃជាទឹកប្រាក់ថែមទៀតផងអរគុណច្រើនបាទអូយខ្ញុំខំផឹងតាមគាត់ចឹងឲ្យតែមើលរលិននិយាយមិនហោះចេះប្រងសំណាងកាមេរ៉ាអត់ចាប់បើចាប់យើងទាំងពីរមាត់ច្បេះច្បែបតាមរលិនបាទអរគុណបាទនេះជាសារដ៏ល្អដោយសារតែយើងចង់ចូលរួមមួយដែរនៅពេលដែលតំបន់ទេសចររបស់យើងស្អាតហើយកូនចៅចំនួននេះបានទទួលមរតកដូនតារបស់យើងគឺរមណីយដ្ឋានទេសចរប្រវត្តិសាស្ត្ររមណីយដ្ឋានធម្មជាតិច្រើនណាស់អញ្ចឹងបើសិនបើកូនចៅចំនួននេះអត់នាំគ្នាថែទេកូនចៅចំនួនក្រោយរបស់យើងនឹងអត់មានតំបន់ទេសចរទេដូនតារបស់យើងគាត់ថែបានល្អទុកឲ្យយើងចំនួនក្រោយណាអញ្ចឹងយើងបន្តថែរក្សាឲ្យកូនចៅចំនួនក្រោយកុំឲ្យដល់កូនអនាងចន់ច័ន្ទមិនដឹងទៅលេងណាកូនខ្ញុំទៅលេងណាបើក៏ខិតអស់ហើយអញ្ចឹងយើងថែពីចំនួននឹងទៅណាកូនខ្ញុំនៅណាទេនេះខ្ញុំមានកូន4កូនដៃ2ជើង2 4កូន1រលិន1ទៀតខ្ញុំកូន1រលិន1ទៀតរលិនចង់ទៅលេងចាំទៅលេងមួយឆៃចាំបើកលុយពីកម្មវិធីហ្នឹងទៅណាតោះចាបាទតែឆៃមានឡានស្រាប់តើអីទៅសុបសាឆៃជូនរលិនទៅផ្ទះផងចាបាទតែបើស្គាល់គាត់យូរហើយស្គាល់គ្នាអត់បញ្ហាជូនទៅផ្ទះតែរលិនឆ្ងាយដែរអញ្ចឹងដល់ហើយតែគាត់ឆောင်းស្ពីន4 10ហើយគាត់បាក់ស្ពីន6មកដល់ផ្ទះគាត់ទីគេសួរខ្ញុំថាអញ្ចេះហើយបងតាបងឯងមុខសាលារៀនមួយហ្នឹងនៅម្ដុំណាអញ្ញាអូនជីផ្លាក់តាមផ្លូវសធិរនោះអត់ស្គាល់បងប្រាប់ទៅនេះអត់ស្គាល់ថានោះអត់ស្គាល់អូនឯងជីពី sample មកវិញមកអូនឯងឃើញផ្លូវមួយផ្លូវសធិរនោះបាត់ស្ដាំហ៎បាត់ឆ្វេងហ្នឹងហើយបងឯងស្គាល់ខ្ញុំស្គាល់បាត់ផ្លូវបាត់ឆ្វេងកុំខ្វល់ពីវាបាត់ស្ដាំមកដល់ផ្ទះខ្ញុំបាទអរគុណហើយនិយាយពីរឿងទៅកំសាន្តសំដាយនៅក្រៅប្រទេសរូលីនបានទៅប្រទេសណាដែរការទៅលេងបាទក្នុងនោះគឺខ្ញុំធ្លាប់បានទៅសម្ដែងនៅប្រទេសអូស្ត្រាលីបាទរយៈពេល1ខែ1ខែទៅបានមកប្រទេសហើយណាបាទបាទចំណូលកាក់កប់ប្រន់បាទទេបាទអត់បាននិយាយទៅមកវិញគឺអត់បានសល់លុយ1រៀលណាមកចឹង Channel ហើយ Gucci LV page សល់ច្រើនអត់សល់1រៀលអត់សល់1រៀលតែសល់ច្រើននោះមានចាយរលរៀលណាចាយដុល្លារតាមពិតប៉ុណ្ណាប៉ុណ្ណឹងណាសល់មែនតិចទេរូលីនណាឡប់មកវិញលឺដូចផ្ទះដូចអីគេល្បីមានអ្នកទិញឲ្យទៀតបងអូយកុំនិយាយចឹងចឹងព័ត៌មានសម្ងាត់ណាគេថាហាយគេណាអូយអីណាមានអ្នកចង់ទិញអីគេមានអ្នកចង់ទិញផ្ទះឲ្យនឹងណាគេហ្នឹងអូយសំណាងមែនហ្នឹងរលះក្រដាស់ហ្នឹងបង300ស្អាតចាស់មានសមាក់ឡានល្បីល្បីទៀតគាត់ខ្វល់300ដុល្លារការគ្រប់គ្រងមកដែររូលីននៅឯក្រៅប្រទេសបាទបាទមានការគ្រប់គ្រងច្រើនជាពិសេសសូមអរគុណដល់ពុកម៉ែបងប្អូនដែលរស់នៅឯប្រទេសអូស្ត្រាលីហើយជាពិសេសនោះគឺលោកយាយណៃអំប្រអំស្រីបាទហើយជាពិសេសនោះគឺបងវត្តបាទគាត់ជួយថាស្នាក់នៅអញ្ចឹងណាពេលនោះខ្ញុំសម្ដែងអូស្ត្រាលីបាន12ថ្ងៃខ្ញុំគេឧតាបាន12ថ្ងៃអញ្ចឹងខ្ញុំត្រូវត្រឡប់មកមែលប៊នវិញបាទបាទអញ្ចឹងដល់ពេលហើយគាត់ឲ្យផ្ទះស្នាក់នៅបន្តបាទបងវត្តឯនោះបងភ័ន្តអរគុណច្រើនអញ្ចឹងបាទមែនម្ដាយក្មេកនៅនោះណាលោកឆៃសួររឿងសន្សនអៀនណាដល់ងន់ចាំពូបងសវណ្ណវិញបងសវណ្ណបាទ
ទៅខ្ញុំខ្ញុំបាទតែសំដែងនៅបារាំង3ខែបាទ3ខែយូរណាស់បងណា3ខែបាទចំណារដែរបងសំដែងនៅតែបារាំង1ឯងបារាំង3ខែទៅអូស្ត្រាលី1ខែអូស្ត្រាលីទៀតបានបានពីប្រទេសបងណាបាទបាទភាពជោគជ័យយ៉ាងណាដែរបងដោយសារតែតាមខ្ញុំបាទគិតគឺតារាសម្លេងពីរដែលទៅក្រៅប្រទេសមុនគេគឺបងហើយបងប្អូនខ្មែរនៅនោះគាត់ផ្លែកអារម្មណ៍ហើយយ៉ាងណាដែរចំពោះបងបាទគាត់ផ្លែអារម្មណ៍ហើយគាត់គ្រប់គ្រងខ្លាំងហើយម្យ៉ាងទៀតគាត់ចង់បានសម្លេងខ្ញុំបាទយកទៅចាក់ស្ដាប់អញ្ចឹងបងបាទមានបានថតឌីសឲ្យគាត់មកឌីសអីទេបងបានថតតែនៅក្នុង restaurant បាទហើយខ្ញុំច្រៀងនៅអ៊ីសៀមរាបនោះនៅហាង Apollo Plaza ចាហើយដល់អញ្ចឹងទៅខ្ញុំថតទៅខ្ញុំផ្ញើតាមដោយតាមមិត្តភក្តិដែលគាត់អញ្ជើញទៅអូស្ត្រាលីនោះខ្ញុំផ្ញើតាមគាត់ទៅគាត់យកទៅផ្ញើឲ្យពុកម៉ែនៅខាងអូស្ត្រាលីនឹងបាទអញ្ចឹងសប្ដាហ៍ថ្ងៃបងនៅសៀមរាបបងណាបាទបាទនៅតែបន្តអាជីពជ្រៀងនៅសៀមរាបដដែលនៅជ្រៀងនៅហាងភោជនីយដ្ឋាន Apollo Plaza បាទបាទហើយក្រុមគ្រួសារទៅជាមួយឬមួយក៏យ៉ាងណាបងគ្រួសារនៅក្នុងដែរប៉ុន្តែកូននៅរកាកោងនេះម្នាក់អញ្ចឹងអ្ហ៎បងបាទនៅចាំផ្ទះបាទដោយសារតែបងមានមូលដ្ឋានគ្រឹះរបស់គាត់ដំបូងគេនោះគឺគាត់កាត់សក់មិនកាត់សក់ចាប់កាត់ទេណាជាងកាត់សក់មិនជាងកាត់សក់អីមែនទេមែនទេគាត់អ្នកច្រៀងភ្លេងការកាត់សក់បាទកម្មវិធីរបស់យើងនៅមហាញរូបថតដែលគាត់សម្ដែងកាត់សក់ឆ្នាំណាបងរុងនេះបងដៃស្រីទេណាឈុតក្រហមញាក់សាច់ឆ្នាំ1992 92បាទកាលនោះកានៅណាបងកានៅអ៊ីស្ដៅស្ដៅស្ដៅនេះបាត់ដំបងមែនទេមែនទេស្ដៅដៅនេះសាកងតំណឹងស្ដៅកងកណ្ដឹងចាមបងបាទកំពង់ចាមចាមបាទខ្ញុំស្គាល់តែខែទេបងប្រាប់ខែបាទស្គាល់ខែកំពង់ចាមបាទកំពង់ចាមបាទហេតុអីបានជប៉ុនត្រូវជៀងភ្លេងការកាត់សក់នឹងស្ទាបពាក់សិនពេលហ្នឹងខ្ញុំឲ្យមិត្តស្រីហ្នឹងពីភ្នំពេញទៅជួយកាត់សក់បាទដល់ម៉ោងកាត់សក់ហើយគាត់អត់មកគេអត់គាត់អូគាត់បោកគ្រាប់បែកគាត់បោកគ្រាប់បែកខ្ញុំចាស់ដើមការគេខឹងបាទបាទចាស់ដើមការគេខឹងដល់អញ្ចឹងទៅពួកតាតាហ្នឹងគាត់ថាឥឡូវមានសវណ្ណឯងតែងធ្វើស្រីទេអូហើយព្រៀងព្រៀងតរសំលៀកបាក់ណាបងអឺតែងធ្វើស្រីទៅខ្ចីក្អៅនោះអូនួងគេតែងឲ្យព្រឹបព្រឹបទៅក៏កាត់សក់ជាមួយតាតានោះហើយតាតាក៏អត់ឲ្យនិយាយសលេងប្រុសទេអញ្ចឹងឲ្យនិយាយសលេងស្រីរហូតបងទេវតាបាទសុំខ្លាយទៀតទៅអឺសុំបន្តិចណាសុំសលេងបងនេះថាសលេងកាត់សក់សុំបន្តិចឥឡូវពេលដល់បងទេពធីតាហៅទេវតាប្រុសមកឬកាត់សក់ឲ្យសុំបន្តិចមកបងមិនទៅកាត់សក់នឹងពេលដែលខ្ញុំចេញទៅកាត់សក់ខ្ញុំក៏ស្រែកនេះបងទេវតាបងនៅឯណាមិនក៏មិនឃើញមកអញ្ចឹងហ៎ជីខ្ញុំរង់ចាំបងយូរហើយបងទេវតាមិនដឹងជាបងមានហេតុការអីទេប៉ាន់ជាមិនឃើញមកអញ្ចឹងសោះអូសម្លេងឡើងព្រោះអរគុណបងប៉ុន្តែមិនដែរពេលហ្នឹងកាយវិការកាយវិការត្រូវចេញស្រីចេញតែកាត់សក់កាស្រីបាទតាមពិតថ្ងៃហ្នឹងចង់ចាប់គាត់តែតែមានពេលតាមពិតគាត់យកមកតែសម្លៀកបំពាក់យើងរៀបចំជូនគាត់ប៉ុន្តែដោយសារតែយើងបង្ហាញទៅរូបថតទៅបានហើយយើងមានសមត្ថភាពផ្សេងទៀតសប្ងៃឈប់កាត់សក់ឯនៅកាត់ឯបងឈប់ឯបងមិនចឹងបងថ្ងៃហ្នឹងខ្ញុំទៅច្រៀងតែភ្លេងការតែគ្រាន់តែច្រៀងសម្លេងទេយកតែក្មេងគេអ្នកកាត់សក់អូគេអ្នករាប់ផ្លែឈើហើយខ្ញុំគ្រាន់តែច្រៀងទៅគេធ្វើកាយវិការតាមទៅអញ្ចឹងបងបាទហើយធ្លាប់មានអ្នកដែលធ្លាប់ធម្មតាការកូនទី1អញ្ជើញគាត់អញ្ចឹងណាទី2បងសវណ្ណទៀតដល់ពេលការកូនបើជួបអត់បានអញ្ចឹងគេខឹងហ៎បងអ្នកនៅរហូតដល់បាត់ដំបងបាទដល់កោះកងក៏មានដែរបាទហើយសប្ដាហ៍ថ្ងៃហ្នឹងអ្នកនៅសាលាលេខ5នោះក៏ចង់បានដែរបាទចង់បានខ្ញុំទៅកាត់សក់តែធ្វើស្រីទៀតនេះស្រុកខ្ញុំស្រុកខ្ញុំខ្ញុំស្គាល់លោកសវណ្ណតាំងពីកាលនោះខ្ញុំចាំបានស្គាល់គាត់លើកទី1ឲ្យភ្ញាក់ផ្អើលខ្ញុំនៅក្មេងឯងគាត់ទៅកាត់សក់ការបងស្រីចដលមួយខ្ញុំសង្ស័យថាមិញខ្ញុំឯងហៅបងឯងទៀតហ្នឹងអូសង្ស័យការបាទការសាលិក5អញ្ចឹងកាលនោះគាត់តែស្រីហើយខ្ញុំមកនៅក្មេងខ្ញុំចឹងតែឃើញថាចំពូនឹងមិញហ្នឹងមិនមានធំឯងវិញនៅក្នុងចិត្តហើយជំនាន់ហ្នឹងធម្មតាឯងមនុស្សប្រុសនៅពេលដែលតែងខ្លួនគូសមុខទៅវាសម័យសម្បកតិចវាមិនស្អាតដូចស្រីទេបងគាត់វ័យក្នុងប៉ុណ្ណឹងវ័យយើងចំណាស់ហើយគាត់ត្រូវតែដើម្បីនេះហើយសិល្បៈអញ្ចឹងខ្ញុំក្មេងៗចេះស្គាល់ថាអូមិញនឹងមានធំឯងចេះស្គាល់ដល់ទៅពេលចប់ទៅពេលចប់គាត់ស្លៀកក្បិនដដែលតែគាត់យកសក់ចេញថាមិញនឹងមិនសក់ទៅពេកវិញអញ្ចឹងយូនិយាយត្រង់ទៅយេនិយាយតាមត្រង់នេះរឿងឆ្ងល់របស់ខ្ញុំពីក្មេងដល់ទៅពេលចាស់ចាប់ប្រែថាងគាត់ប្រហុសគាត់តែងធ្វើស្រី
hay coi chẩn nam quạt tao là pe lấy quạt thay nhung pin về cho sập bạn để chụp quạt mà đoàn tiết còn nực khơi nội sao về cà phê nóng á bà sầm ná để nhung mình riêng en on nam bông mấy cắt sẵn ôi nhà bà thầy anh biết mà đó khơi riêng cho bông quạt che chà lấy quạt phổ quạt tay để sấy cắt sẵn tới chun cá còn nóm khmer nha nhung khmer nhung chẳng đai tới nhung ai miên một bộ mình chẳng chun cá ban phơi phi co một khi nia nó bởi nhung tôi cắt sẵn tay sấy อัดจุพเนียเยอะบ่าโอ้ยแต่เมียนมองรถตระหนักเมียนจุดเด็กไปใส่ขาไปเชียงไงอ้นเจสมอลบ่าเจสมอลดูลิ้นก่อนลืมสมอลไปสมอลสมอลไหมสมอลไหมสมอลระเบียบปรุงจึงแก่ปรุงจึงแก่อ๋ออะไรสมอลหนึ่งก็ไอ้ถ้าใบเงือบชอบอ่ะอะไรสมอลปรุงดูลิ้นสักดูลิ้นไปทานนี่ดูลิ้นหนึ่งไอ้เหลืองติ๊กมองดูลิ้นนะโตสอยเวงจะหนึ่งติ๊กไห้สมดายไปกอดสมุทรลูกชายอ่ะสเลนุสวันเจตาเนี่ยนะตาเราสมใจปองฝนน้ำมุ้ยปีใบสามปะไตปรุงอ่อนบองกมอรตนีกะเปียดอยเกียทายางนี้อาหันอากุนไอ้เจ้าหอมเมาไว้ไหมโอ้ยหมดรัวไหมโอ้ดังพื้นสบอลคนแสดงบ่าน้อมนี่เขาอีกนะโรลินเนี่ยน้อมนี่เขาจะโรลินน้อมนี่คลายจังซีดโยนั่นไงสมุดจึงกลายนี่เหมือนเป็นสมุดบนซอเป็นนะสมบัติเจ้าสมุดนี่คือสมุดนมูลเปลุกเทศนาบัดพิจารณ์คือลูกใจจีกอดสมุดในขนมดูกอดลูกใจเด็กกอดจีปุตสัสนิกชนกอดสมุดมูลเปได้ประสังตำแหน่งทอมเทศนาบัดเรียนหาโรลินมันดูยืงปุตสัสนิกชนที่มันพอได้ท้อเรียกใครจุ่มจังตัดจุ่มเนียงตัดได้รัตนะเมื่อกี้เป็นจุ่มเนียงทางสมุดนี่ตะปุยเยิงนี่เฉียงอ้าเฉียงสมอตกาเต้สมเลยสมอกาเยิงสดับเต้ชื่อมันพอดเต้จะกำนาเบิ้งจ้ะกำนาเมียนคนคนเมียนตมหนุนคนเลือประติปีเจ็บปนังเจ็บปนังมากรุบมาเอานะเอาปุกมาได้คือจะเนี่ยเมียนคนปุกมากัดไทยบ้านได้ป่ะบ่าแจงยงเคยแจงเบอร์ซึนเชียงจะไปซ้อมอ่ะจะให้จะไปดอกแดงจะไปยันลิ้นเน่มาตื้อดูหิงอ่ะหนังมวยบ้องอ่ะหนังมวยโรลินดังประกาศผู้สำเร็จตราตามดาราจำเรียงยังครบเมียนกันสเวทเมียนแล้วส้มเติมดาวมวยถ้าแล้วส้มมีดาดาผิดสวัสดิ์ไอ้เติมบ้านก็ได้ดังแล้วส้มตะปีบ้านไอ้บ้องอะไรส้มมาเชิญที่ส้มรันสเวทโตบ้านประมาณใบจังใบจ้าจ้าสเวทบัดไอ้บ้านเฮียนคลายไอ้คังมองไอ้อัดคังไอ้ตามปุ๊บการตราบตามนี่เหมือนทายืนเสาจมอก้อนเลยยืนสลายก้อนมันถูกด้วยก้อนบาทตาเรียนตาบาทบุยปีใบสมเลยลูกเรนสเวตมนโอ้เรนสเวตจันจอเครื่องเครื่องบาทตาบุยปีใบจันจอเครื่องเครื่องกัดแตงปอปอขึ้นจานจัดนกนักตายปนโลกมีสนาหนึ่งเอาดันสเวตเนาะเอาหินไหมแล้วก็ดันสเวตดันดับปันดันสเวตเชียงมือเพลงโบราณมันสเลงจังเหมือนได้ปัสมัยนะสมัยใช่แต่ยังขึ้นก็เชียงมาแล้วตัวดับปันได้สเลงจังนะมันเจ้าก่อนนะมันจะเนี่ยนาเตียนเลยเนี่ยบองไม้สีนาได้สมโชนะสมกายวิกาเตียนบอดไอ้ผลิตบาร์ได้ในใต้ก่อนอะจำครับนางแต่บอดไอ้กับบ้านบอดไอ้บองสลูได้สลูสลูมือบัดมือหอนช่วยหอนนักเอาสินบัดอะไรก่อนนักก็จำนักเคยบอลนักเคยกายบิกาไปกายบิกาตามได้เจิงเม็ดริจงผ่านใดตามประทลายขมิ้นทั้งไงปรวยไพรโอนสำเร็จศาสนาตกขนงแบดงแต่มวยโอ้ยสำเร็จมวยเตี้ยบ้องมวยเตี้ยมวยเตี้ยน่ะบ้องกิงโซย่าบ้าบ้าก่อนตีตีเตี้ยบ้องมาบ้าเอามาลบใจพอท่านนั่งไงตาสมเลยก็คอกเนี่ยบ้องตาบ้า
ជាមួយឥឡូវខ្ញុំធ្វើសំឡេងអ្នកបងគីសូយ៉ាហ្នឹងហើយចាលោកជ្រៃវត្តឋានលូនបានជួបបងច្រើនតែកន្លងប្របងតែមកជួបស្រីអូនជីសិក្លោបរិរាថ្ងៃឥឡូវបាត់ថ្ងៃពីមលប់ជ្រៃហើយជ្រៃហើយជ្រៃក្រំជ្រៃហើយទៅថាងគួយរៀងតឹងធូងពេកចាបងស្ដាយគាត់មិនអញ្ចឹងណែអងស្ដាយខ្ញុំមិនឲ្យតឹងធូងពេកបាទក៏ឈរជើងមិនលះរបស់ឥឡូវសិលះសុំលោកនៅបាយរិទ្ធមួយទៀតបាទបាទជើងបាទអូយអូខ្លាំងណាឈរទីឯងឈរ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 មកជន់ស្រងសបូតឡាមើលរិនពីសងស្នេហាគំថាអោយល់ស្នេហ៍ច្បងតែវេវេប្រែក្រឡឹងមិនដូចស្រមោងងឹតដូចមេឃប្រច័ន្ទគូសំខាន់ចិនក្បត់ដនរូអូនបានតាំងចិត្តមិនចោះចាញ់មិនងវបងឡើយអូយសុំកាយវិការនៅនាងយុទ្ធរដ្ឋាមួយមើលអូទៀតណៃមកងាយមានឱកាសថាគុនតាចាសូមអរគុណចារីរីជាមួយនាងខ្ញុំបាត់ទប់ចិត្តមិនបានឃើញបេត្រាបងឃើញនេត្រាបងនោះល្អដឹងទេអូសស្នេហាអូនយោអាអូនបងឯងកុំទោសផងខ្ញុំមានចេតនាគេផងខ្ញុំធ្វើយុទ្ធរដ្ឋាឃើញខឹងងប់នេះធ្វើឲ្យហួសហេតុអេអេសង្ហាមែនតែមានទៀតបន្តែខ្ញុំមកហៀនខ្ញុំខ្លាចនៅលីបាទីណាមួយទៀតបងហ្នឹងហើយជាងហ្មងហើយបាត់ចិនហ្នឹងបាត់ចិនបាត់ចិនចិនជាងចិនតាបាត់អីគេមិនបាត់ចិនបាត់អីគេបងអាយតា New em why new អូអត់ដូចហ្នឹងអើអត់បាត់នេះវិញអើបាត់มันจงบายบายจงรงจำดอลอกังอ้อยบ้องได้แต่ไปเวลีห้ามก่อนบ้องน้องอ้อยเสร็จรีดง่ายมันอายรงจำบ้องจนมันลองปรายปรัวสามารถเปลี่ยนแต่สมโตกะเลียนสมดอกประนายนาดลายจ้าแหละจงเจ๊ตั้งกับมึงยุบบัตรวิดีโอคลิปหนึ่งยุบតែកណ្ដឹងតកាណែគេទេរលីឡើងជ្រាវជាមួយណែគេ3នាក់មានឆ្នាំនេះឆ្នាំអូន31ហើយគេបាត់ស្រីទាំងអស់ហើយសត្វបុរសបរោះឡើងជ្រាវអូបានអឹងរំចររំឡើងគេទាត់របូតមីក្រូចាំបានហើយបងកណ្ដឹងកាគេរំចររំឡើងគេតាក់កណ្ដឹងរំដូចមួយគិរីបាទគិរីណាគេទៀតភ្លេចបាត់ហើយបងតាក់ដល់របូតមីក្រូមីក្រូកណ្ដឹងថាអុយខ្ញុំអត់ញ៉ាំអត់ញ៉ាំទេបងខ្ញុំអត់ញ៉ាំបាយគេចេះបខំបខំបខំដាច់ខ្សែបណ្ដោចាឡាឆាក់20ប៉ាត់អីតឯងអញ្ចឹងណាបងអើយជំនាញតែប៉ាត់តែធ្វើត្រាប់បានគ្រប់គ្នាគាត់ថាយើងម៉េចទៅចនចានចេះទៀតមិនដាក់ម៉ូតចនចានឲ្យមើលហើយគាត់ថាហើយបានហើយបន្ទប់ក្នុងបានហើយតាមអញ្ចឹងធ្លីដល់ចនចានហើយបាទចេះទៅស្ដាប់ជាមួយនឹងសមត្ថភាពសម័យណាយើងមានបទបុរាណមួយទៀតដែលសម្ដែងរួមគ្នារវាងរូលីននិងបងសវណ្ណហើយជាជាក់ថាជាការសម្ដែងបែបកំ pl ាយណាហើយសូមទោសបើសិនបើការសម្ដែងបុរាណហ្នឹងថាបងប្អូនខ្លះក៏រីគុណថាចែងចោះអីដោយសារតែយើងចង់ឲ្យកំ pl ាយនេះមិនមែនជាការយកលំនាំបុរាណមកសម្ដែងលើឆាកតែការសម្ដែងបុរាណបែបកំ pl ាយបាទគឺបទឈ្មោះអីបទហ្នឹងនំធំជាងនាលនំធំជាងនាលអូត្រូវជាផាន់នៃទៀវហ្នឹងណាណខ្ញុំដល់ទូឯងបាត់ប៉ុណ្ណឹងហ៎ធៀងថតណាពីអ្នកហ្នឹងចាតកម្មប្រជុំហើយថតបាទទូអាយទាំងពីរអរគុណរីទេសនាពីកម្មវិធីដូចតទៅបាទគេថ្ងៃនេះតែស្ងាត់ម្ល៉េះអ្នកម៉ែគាត់ថាគាត់អត់ស្រួលខ្លួនឲ្យខ្ញុំមករកគាត់ពីចង្ងាយនិយាយទៅបានកបោបម៉ាក់ល្បីផ្ញើជូនម៉ែគ្មានអីច្រើនទេសង្ឃឹមតែគាត់បានធូរស្បើយសោះម៉ែទៀវកូនម៉ែអូអ្នកម៉ែអូយកូនមានម្ដាយអឺហើយអ្នកម៉ែអត់សួរខ្លួនទេអត់អីទេកូន
รามไทยถ้าเอาแต่ปันทำไมมาใบขี้เนาะตีอันมันอายังตึกตาตุ้มตีก็ย้อมบอกย้อมบอกมาไม่กัดยังไม่การไหลสะเพียงต่อเตี้ยทำไมคุณจันโอ้ยโอ้ยเตียวสมัยทำไมจ้าเบียนปัญญาไม้สักกระบอกអរគុណច្រើនបាទលោកទាំងសិជនកម្មវិធីនឹងបន្តសម្ភាសជាមួយនឹងតារាកញ្ញានៅវគ្គក្រោយជាបន្តពេលនេះសូមសម្រាប់បន្តិចសិនស្វាគមន៍ថ្មីជាមួយកម្មវិធីសមាគមជុំមិត្តកម្មវិធីរបស់យើងគឺផ្ដល់ជូននូវភាពសប្បាយរីករាយជូនដល់លោកអ្នកជាច្រើនវគ្គហើយវគ្គមុនបានជួបជាមួយនឹងជាផាននៃទៀវឆ្នាំ2012បាទផ្លៃសบายរីករាយហើយលោកអ្នកនឹងបានជួបជាមួយនឹងភាសាសบายរីករាយជាបន្តមុននឹងជួបសូមថ្លែងអំណរគុណដល់ម្ចាស់ឧបត្ថម្ភនៃកម្មវិធីឋានសុបុកោសូមទទួលយកបទពិសោធន៍សុគីពីរមណីយដ្ឋានឋានសុបុកោដែលមានសន្តិគមន៍ដ៏ទំនើបភោជនីយដ្ឋានអន្តរជាតិដ៏សម្បូរបែបរួមផ្សំជាមួយទេសភាពធម្មជាតិលើកំពូលភ្នំប្រវត្តិសាស្ត្រល្អដាច់គេនិងខ្យល់ត្រជាក់បរិសុទ្ធគ្រប់ពេលវេលាទំនាក់ទំនងទូរស័ព្ទលេខ03 68 68 38 888ស្រាបៀកម្ពុជាសូមជម្រាបជូនថាក្រុមហ៊ុនខ្មែរប្រ៊ូរីលីមីតេតផ្ដល់ជូននូវសារប្រជុំដ៏ធំទូលាយសម្រាប់រៀបចំសិក្ខាសាលាការប្រជុំនានាដែលអាចទទួលបងប្អូនចូលរួមបានរហូតដល់300នាក់មានទីតាំងស្ថិតនៅក្នុងរោងចក្រស្រាបៀកម្ពុជាស្រាបៀជាតិមោទនភាពជាតិបាកាបាកាគឺជាភេសជ្ជៈជំនួយរាងកាយនិងខួរក្បាលធ្វើរាងកាយមាំមួនកម្លាំងខ្លាំងក្លាមិនសាបជាតិស្រវឹងក្នុងខ្លួនសម្រួលចង្វាក់បេះដូងជំនួយស្មារតីបង្កើនភាពចងចាំជួយប្រព័ន្ធរំលាយអាហារកម្ចាត់សារធាតុពុលនិងសម្រួលសរសៃឈាមបាកាសលំហេស្ជ្ជៈបើកម្លាំងអរគុណដល់ប្រេងកាឡាតាប៉េប្រេងកាឡាតាប៉េលាបបំបាត់រលាកភ្លើងសាឡាតិកឬខាំហើយអាចជួយទៅកោសខ្យល់និងបំបាត់អាការៈឈឺក្បាលផ្ដាសាយបានយ៉ាងឆាប់រហ័សសូមអរគុណចំពោះហាងលោកផ្កាបុផាគិរីដែលបានឧបត្ថម្ភជាបាច់ជាផ្កាដ៏ស្អាតចំពោះកម្មវិធីរបស់យើងចាំបើសិនជាលោកអ្នកមានចាស់កម្មវិធីមង្គលការគប់កំណើតឬក៏ជប់លៀងឬក៏កម្មវិធីផ្សេងៗកុំភ្លេចបុផាគិរីក៏មានជាសម្អាងការនិងមានរៀបចំការស្រស់ចា៎ដែលមានអាស័យដ្ឋានស្ថិតនៅផ្ទះលេខ42ផ្លូវ302សង្កាត់បឹងកិងកងជាប់ភោជនីយដ្ឋានសង់លីសេត្រង់ណងទូរស័ព្ទ012 86 55 56បាទមិនតមកយុផាន់នៅនឹងទៀវហើយទៀវនឹងអស់ខ្លាំងនៅកាបូបសា LV នេះទៀវ2012ហ៎ចា៎ទៀវ2012សម័យថ្មីហ៎បងហើយកបោបយុផាន់ណោះកាត់ជេម៉ាអីគេកាត់ជេឡើងខាងអស់ខាងធម្មតាហើយយុផាន់អត់ដូចនៅអូយកាយវិការយុផាន់សំវណ្ណដល់ពេលតែជាយុផាន់ហ្នឹងទៅកាយវិការគាត់សំជាយុផាន់មែនតើគាត់ឈរជាមនុស្សចាស់ហ៎ចាបាទមនុស្សចាស់លើចាហើយមិនលើធាក់ទៀវដល់របូតក្បិនណែរបូតអាយរបូតក្បិនណែមិញជន់ជើងទៀវចំខាងនេះទៀតធាក់ទៀវដល់របូតដល់របូតក្បិនតែនិយាយលាក់បាំងអីកងជើងពាក់បានអាមាចហៀងអាមាចមកហៀងវាធាត់ពេកវាអត់ចូលមែនជប៉ុនហៅមកលឿនពេកពាក់អត់តនហេមែននេះអូហើយមែនបាទហៀងទៅធំពេកធំពេកឡើងជើងធំណាស់លោកជើងយើងតែមានទូចវិហៀងធំវិហៀងអញ្ចឹងណាបងចាជើងអានេះធំជាងគឺធម្មតាចាបាទនឹងកណ្ដាលនេះហេទុំហ្នឹងហេទៀវបានជួបទុំហើយឥឡូវជប៉ុនចូលប្រមទេអូអញ្ចឹងអស់ចាស់បន្ទុំប៉ុណ្ណឹងខ្ញុំសុកចិត្តយកមើលងួនអើចូលបើសិនបើទុំប៉ុណ្ណឹងចិច្ចអក់អេមិនដែរមិនហ្នឹងអៀនណាយកអូឡើងទៅភ្នំបាទអរគុណច្រើនបាទមិនអីរ៉ូលីនមានអារម្មណ៍ថាប្លែកបងថ្ងៃនេះប្លែកមែនតើនៅសារបានតែងខ្លួនជារបៀបបុរាណអញ្ចឹងគាត់ដងណាថាតែងខ្លួនរបៀបបុរាណនៅថតសម្រាប់បោះក្នុង YouTube មែនបាទតែថ្ងៃនេះគឺយើងបានចូលនៅលើកញ្ចក់ទូទស្សន៍បាទចា៎ហើយនៅក្នុងវីដេអូឃ្លីបដែលជាងបាត់បតេសបបប្រែជាខ្មែរនោះនៅចាំប្រូបាននេះរូលីនបាត់ដូចបាត់អីនោះផ្លិចបារៃបាត់ឆាត់នឹងអូយអំប្រឡាអូចាបាត់ហ្នឹងបាត់អំប្រឡាខ្ញុំចង់ឲ្យគាត់សម្ដែងបាត់យ៉ាបាត់អីគេ I will always love you អូបាទទៅរួចអត់តិចតិចឥឡូវរើសពេញចិត្តវិញរើសយកចង់សម្ដែងអីកាណាខ្លាំងជាងគេនេះជាពិសេសប្រអប់មាត់ខ្លាំងហ្មងណាមាត់ខ្លាំងមាត់ស្អីទៅអូបាត់ផ្លាប់ផ្លាប់សម្ដែងនេះតើបងI love the way you lie អូយនឹងក៏បានដែរ I love the way you lie I love
The way you lie. The way you lie. You lie. ต้องเนี่ยสัตว์ต้องชุบบ้าหมอต้องอ่ะถ้าจะชุบบ้าอักราวิโรจะลายลายจ้าคุณจะสังกัดประดาษมั้ยมวยปีใบJust gonna stand there watch me burn ชอบมันบักแก่ That's alright because I like the way it hurt Just gonna stand there and hear me cry That's alright because I love the way you lie I love the way you lie ខ្ញុំប្រាប់ឲ្យតែបងចាស់នៅទីនេះនៅកន្លែងនេះស្ដាប់ខ្ញុំរត់ស្ដាប់ខ្ញុំជ្រៀងបបោមកចោលតែខ្ញុំGonna stand there, watch me burn. That's alright because I like the way it hurt. Just gonna stand there and hear me cry. That's alright because I love the way you lie. I love the way you lie. Oh.ปาดอนแรงปะบ่เนี่ยบ่งบ่างเนี่ยหัวผมจะเคยกล่อมกบีบ่าบ่ทําไมเคยสําแดงตามเกปตายคือเฮียคลายกบันบงคลายจะคังខ្ញុំดังไอ้เฮียสําแดงตราบตามអ្នកចម្រៀងយើងឯងបាទអរគុណបាទរីឯលោកពូសវណ្ណវិញជ្រៀងជាភាសាបរទេសអីកើតឯងបងជាអង់គ្លេសអីចេះឯងបងខ្ញុំបានធ្លាប់ចេះតន្ត្រីភាសាគាត់ចេះតន្ត្រីមួយបងណាបាទយេតែជំនាន់ការគាត់ច្រៀងយើងល្បីឥណ្ឌាល្បីទៀតអាឥឡូវនេះយើងល្បីចាបរទេសចឹងអង់គ្លេសចឹងចាមួយចេះនិយាយវិថាអ្នកសមត្ថភាពគាត់ទាំងអស់គ្នាណាដូចជាបងសវណ្ណចឹងគាត់មានសម្លេង2ស្រីផងប្រុសផងប៉ុន្តែគាត់សម្ដែងរបៀបនេះថាគុតសង្គមការច្រៀងរបស់គាត់ហ្នឹងចូលវ័យរបស់គាត់របស់គាត់ប៉ុន្តែគាត់អត់លេងកំ្លែងទេអត់ចេញមកលក្ខណៈមានច្រៀងលេងកំ្លែងដល់ពេលរលីនរលីននោះគឺរលីនវិញអូធម្មត្រូវអត់ឃើញសោះរលីនឧទាហរណ៍ថាបើសិនបើដូចថាមានគេចូលនឹងដឹងមកដល់ផ្ទះអញ្ចឹងស្វាមីមកដល់ដឹងអញ្ចឹងរលីនធ្វើចរិតបែបណាដែរបានអឺចាននេះក្នុងនេះខ្ញុំជាស្ត្រីចាននេះខ្ញុំចូលចិត្តចរិតបែបនេះចាអឺៀបមានបរោះមកចូលស្ដីនឹងដឹងថាម៉េចទៅខ្ញុំគិតថាបើសិនជាគាត់ឆ្លាញ់នឹងខ្ញុំគាត់ត្រូវតែអាដៃណែចាស្របនឹងទទួលយកនៅចរិតនឹងខ្ញុំចាបើសិនជាគាត់ទទួលលំបានទេអញ្ចឹងការរស់នៅជាមួយគ្នាគឺมันប្រកបដោយសក្តិមង្គលទេបងដូចគ្រូបង្រៀនបាទអរគុណដែរឡែកពេលឃើញប្រុសមកតែដឹងចរិតយើងហ្នឹងរៀបចំមិនខ្ចាអឺរលាញឬក៏អៀនមានរលាញហ្មងអត់ទេបងឬថាមុខចាស់ទុំយើងអឺជំរាបគាត់ជំរាបសួរតែធម្មតាអញ្ចឹងតែតែពេលឥឡូវជំរាបសួរចំនួន7ចំនួន9 8ជាងហ៎រលីន8ជាង91 91បាទបញ្ចូលសម្លេងចំនួន8ជាង1មើលអញ្ចឹងហ៎បាទគេតេមកអញ្ចឹងណាហ្នឹងហើយក្រឹងអាឡូចាជំរាបសួរលោកចូលញោមពីណាគេដែរអូលោកវិជាក៏នៅទេគាត់ចេញតែគេមួយលោកស្រីមិញនឹងមានកាយផ្ដាំបញ្ញាប្រាប់ខ្ញុំបានណាលោកអូសម្លេងទូអាយស្រីឲ្យលោកទូអាយប្រុសបាទសម្លេងទូអាយស្រីត្រូវទូប្រុសធ្វើបាបហើយវាយឲ្យយំអូសម្លេងទូអាយស្រីចូលសម្លេងស្រីបាទទូអាយស្រីជំនាន់ហ្នឹងជំនាន់ហ្នឹងច្រើនកាខ្ចោលហើយគេអើយលោកប្រុសលោកជាខ្ញុំមិនគួរធ្វើបែបនេះដាក់ខ្ញុំទៅខ្ញុំពិតជាស្ដាយក្រោយណាអូយតែខ្ចោលបាទតាមពិតមែនណាបើសិនមកមើលខ្សែភាពយន្តជំនាន់ហ្នឹងបញ្ចូលសលេងអញ្ចឹងមែនហើយជាអ្នកអមរាប្រងម៉ាទៀនលោកប្រុសហើយលោកប្រុសអើយមែនចូលលក្ខណៈធ្វើត្រាប់តាមគេច្រើនពេកទេច្រើនពេកទេថ្ងៃនេះអូបាទវាឯងយើងមានបបិសោតបបិសោតណាគេជំនាញច្រើនមានជំនាញច្រើនបាទនាងជំនាញនិយាយដើមគេអត់ចេះទេបងបើតាមគេនោះបើថាឲ្យនិយាយដើមគឺអត់ហ្មងព្រោះតែបើធ្វើត្រាប់ខ្ញុំធ្វើតាមហ្មងបាទការស្រឡាញ់ការចូលចិត្តគាត់ធ្វើឲ្យកាយវិការអីដូចថាដក់ក្នុងអារម្មណ៍យើងចាឥឡូវអ្នកណាខ្លះដាក់ក្នុងអារម្មណ៍យើងខ្លះម៉ៃស៊ីណាត1បាទម៉ៃស៊ីណាត1ឥឡូវធ្វើរំតាមបាត់នេះឆ្នាំនេះឆ្នាំអូនហើយឃើញតែរំចេះអូចាបងចាតាមរបូតមិនញុកចូលបូសិនណាគេលោរបូតអ្ហ៎ម៉ោយ2 3
ฉน้ำนี่ฉน้ำอ้นสามสับวยหายนะขมีเนียงนาลายแกดันดังยี่ขังแม่ขังไอ้ก็มันแต่ขังขมีนแกดันดังตาขังเนี่ยนะจ้าเอาคนโดยเย่โดยโดยโอ้ยไม่ได้มาจับบารมีไก่ปิดกากรนามวยจ้าอย่างนั้นเอาไว้ได้กล้วยจับปลาร้อมคือเรียงกอดเรียงบ่าเรียงสะอาดพลายบ่เออแกกอดพลายกอดรูเวอร์ก็นั่นเองมาสินาต่อบ่าก็ยังจุบก้อนเนาะไอ้บ้องเหียงสะอาดไม่เหียงด้วยมอนชายจังแทดๆมาเนาะแทดๆเนี่ยแทดๆแล้วไปจะได้ยังกอดเหียงแทดๆได้แทดๆเสียงกอดจ้าเสียงก่อนเอาเหียงเมียกระบาดปัวก็จึงใส่บอดเต็มจ้าใส่เลยเต้บ่าโรลินตามจ้ำดิทลบทอใส่ไปจนมวยมาริมาตาตัวเธอมาได้กอดมาริมาเนาะจ้าไหมมวยกระสันกระสันกระสันก็จะนอนมาริมาละใบนึงโรลินฟลายแต่หอดสันได้เนื้อน้องอย่าไปเล่นกระสันปรากิญญาณบารุโกดิตุ the first time over there อาเปลักังเงียประตูตาปลักังฟิลิปปินส์โอ้ยจะไปนะท่ามองบนเสือทาบิซาปลายนักทาบิซาปลายใครประชุมดังใหญ่เหมือนจะปลายใจก่อนแล้วตอนนั้นเคยเหยื่อบอลโรลินให้เหยื่อลูกปูจีเรียมชบองปากกายจังมีอารมณ์กระทาจังหัดปุดแต่โดยปุกกอดเลยปากกายเล่นจังไงจังจังอาเตอรูใช่ไหมเตอร์ปะฮะจีอาเตอรูบ้างอ๋อแล้วเจ้าเตอร์ดำใบเดือดซาแต่เราตอนนั้นกว่าบ้านทัวร์ไอซ้อนนะแล้วใบเนี่ยเตรียมนะปรากฏปัจจัยคะแนนมีวิญญาณซามวยสำหรับเนี่ยตั้งใบปรากฏปัจจัยคะแนนเฮียนเลยโรลินลาฮานลาจ้าน้องนิ่งขยมชมมาได้จำนวนนี้ให้จานิขยมเตรียมแต่คลาหันเยอะบ่าเรียรัตนาวิ้งยมเฮียนบ่าปองสวรรค์เฮียนบ่าเฮียนต้องเตรียมการที่บอยยังส่งเพลงในวิดีโอคลิปที่มวยดมเราไอเนี่ยต่างใบเฟอร์ตรับตามผสมเจงบ่าเอาคนขึ้นบองลุกลายไออ่ะขึ้นจ้าปีนี้ดีกอดบ้านอ่ะบ้านแต่เลิกแต่ยมสมเนี่ยต่างใบอะสมัยนาคิสมาจะเพิ่มบุญอะไรสมบองสบานเตรียมจะบองบุญจ้าสบานในวงจองบุญดองเตี๋ยได้สบานนัดปนังปลายไอ้ปลายไอ้ปุ๊บปีมาสมใจกันที่ปลายบุญดองเตี๋ยปลายไอ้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 บ่าบ่าคุณสมเชยมาบองสวรรค์มวยปีใบหลายอายไอ้ปลายปะเปียหลายอายไอ้ปลายอายปะเปียอะไรบ่ป้าอุ่นป้าต่อปลายอายไอ้ปลายอ๋อบ้าสเลใส่ติ๊กเมาส์ยังสวยดิ๊กน้องป้าสเลเกมไม่มาดองเตี้ยมวยปีใบปลายอายไอ้ปลายอายปะเปียไอ้ปะเปียรอลินจ้างยังพี่เชิญนักสื่อสโลว์ได้เชิญนักกาจ้ามวยปีใบไอ้นักติ้งมีนักติ้งอัดเนาะเสร็จเลยด้วยตามเตี้ยตรงติ้งเก๋นะจ้าดอกเปย์ด้วยท่าปีนี้ฉลามฉน้ำเมาส์ก่อนนักเคยที่จ้าภาษาอย่างไรจะมาใจยามปงก้อยจ้าจังก็เอาแต่ประโจกุยบ่าจังก็ปะหาไอ้ปะไอ้ปะปีจังก็ประโจบ้าด้วยท่าดาวบ้านมาคายดาวดอกกุยบ้ามาคายด้วยแต่ประโจหมอไงนั่งใจมาลุ้นจ้าไม่ซื้อถุงเอาเกี้ยมายูซาที่มวยปนังนะยูซาที่ปีมวยเตี๋ยทำสตาร์ทนะในต่างใบบาสมเชยจังเมื่อจังเมื่อจะย้อยบ้างสวยขยับขยับจะย้อยบ้างสวยขยับขยับจะย้อยบ้างสวยขยับขยับอ๋อคุณตัวใหญ่โรลินก็ย้อยมั้งสย้อนู่นลูกแกลูกสย้อนตัวมากระเจินอ๋อจ้าสย้อนี่คือชื่อแนลุ่ะเวลากอดมินเต็งในบกอดเสียจังหนำใบเอานี่ยังทอดหูกอดมาเนี่ยลุกเมนเตนให้กอดเสลงจังแต่เอาเนี่ยต่างใบช่วยตราไว้โดยกอดโดนลิ้นมุนด้วยกอดเนี่ยต่างปีมุนอะไรสมปีมุนฮะย่อเป็นลิ้นมุนปีกอดปีบ้านอะไรนั่งอ่ะตาหมวยปีใบสยอยบองสวยขยาวขยาสยอยบองสวยขยาวขยาบ้านโดนลิ้นปากกาเนี่ยรถตั้งนะสยอยบองสวยขยาวขยาโอ้ยเกนี่ดิทัดต้นพลนหมองอ่ะบองสวรรค์สยอยบองสวยขยาวขยา
Bà ở con nè thằng bay bàn phơ hơi. Nếu sao nên cho anh chan lại cả nè. À tê lẹ khăn ở đắc non cam thí sẽ nhau đáy mà tha bởi chôn chan mà phơ ớt bác lưỡi ơ ngày nặng. Với xùm lên mơ mơ. À lấy mơ mơ. Sao mà đón tiệt xong ôi chôn chan sao mà đón tiệt bà xong chay cái tên chạy ta mà đón ba này chồng. À tê ba này. Sủi cái nhau cái nhà. Bà ở con ba này chôn. Thế lấy ní cứ ở bông bông đu sinh gió nó ôi xây. Để nhóm được thọt gọt máu. À tê ớt phơ ớt bác lưỡi ơ ngày nặng. Tức khi máu chẳng thơ bình tâm mấy tử. Nè rì lấy đi first. Lấy bờ tôi chỉ thua đài. Chẳng hả? Đợi xe mà phim nha. À thế là tôi nhầm ai bờ rõ first mình. À thế là lấy đi first hả? Lấy này thằng bay con trô nà thơ môn. Ừ. Chọn chặt. Bà á. Sức như ai là con. Ôi bà chứ. Tự mình thích hết ạ. Thì có bà chênh mà tập phim đây. Nghe xâm lên mà mơ. Lấy nhầm tơ môn của bà này chẳng hả thơ. Ở đây bà. Lấy bà. Vì nà chẳng thơ môn. Mùi phim bầy. Nhầm chứ nè. Mở một cái nụ sử dụng xong rồi lên đi chạp. Sử dụng ai bong, xuôi nhau cái nha. Ất sơ xuôi sao cháy. Ất, mình thử sao. Sử dụng ai bong. Còn tiết tăng chất. Sử dụng ai bong, xuôi nhau cái nha. Đâu biết. Rộp ơi, mùi đã thuế. Tích nhâm chanh phố với nhau. Ất ấy, tôi lấy cái bàn này. Mùi, bì, bầy. Sử dụng ai bong. Ngọt phải sử lấy mà nẹ luôn nông khu. Đồng thiết tôi nhớ ai bẻ bà chưa. Ở hiếng suối tích mà. Sẽ cho ai bong. À mà đồng tiết ta. Mùi bì. Nhẹ bong nhẹ tích mùi bì bầy. Tôi nhớ ai bong. Suối nhau khá nhà. À thầm năng ai. Bà. À con chân đi sau cảm thi đi xa. Tại ní tư tập hiếp bật. Bà ở chì vật co bà dưỡng. À chì bớ nẹ khá. Bông tí ăn xong kêu bìm xe nà nắng mùi hời. Nà miên mùi chết cây. Bông tía côn mùi crop bì rồi. À mùi crop răng rồi. Mùi crop bầm buôn rồi. Nắng mùi. Mâm là hông chết vừa ăn. Được crop lư. Crop lư ăn. Thu bàn. Mùi bì bầy. Mâm mê. Mâm. Mâm mê. Mâm bồ răng. Mâm luôn rồi nè. Mâm nắng. Ờ gà nắng nhầm tử nhắm mấy nơi chất xì xử bát nắng. Chị cắt cho nó cắt chui tinh kia bị thong hay tư. Bà. Ở con chân, ở con. Mẹ này. Bên này chẳng mẹ này. Mẹ đã bỏng. Ở tên này bà bên này lấy con bà cái. Ây ở tam bất cam thi bà dương mẹ tha. Nhảy tha quát đấy ná. Tại ní chị tôi tập hiếp bật bà bò. Chị bà co bà dương này quát mình tịch nịch này ca lụ bà quát. Bì mà ngay tư mà ngay quát chê hồ still ấy để play đầm bày lụ đạt. Bông bón bông tí anh yên liên hai. Bà là tôi ca chạp bà rõm hay. Ở con bự quát này quát ọt yên á. Nhưng thọt quạt mắc quạt hạ khang một bụi dương. Hay bông lụi sử gió này ở đây thọt vì tao được tao thọt tài nhầm nhầm bà này bởi thọt tài lệnh gót bàn. Chẳng. Hay bởi bông này lụi play eye nó với nhá. Tình play eye đập cả chấp bàn ở thọt. Ôi. Người nông ơi nhầm bốc lòng đôi play eye chứ. Chắc bắt play eye tỏ đập cả chấp bàn quạt ở thọt. Bàn chấp quạt trần anh. Hay ở con quạt để chơi ruộm. Chẳng. Hay bà to tiết. Đấy sao tại vẹn môn dương bàn khơi nô linh cho mùi năng lụi sử bàn chương chung khí hay ná. Chẳng dư nông miên ở trong nóng đầy. Mới bắt tiết đại nạn tầng bấy cho riêng châu khuyên tài mong. Bắt bị xe hết á. Bắt nâng chân tục bắt tầm phò này cam vị thị. Chà. Bà to tiết. Dừng dậy tích tới. Rồi sao dừng sao mong tích. Hay mùi tiết. Bắn ập muối. Hay chung bắn. Trên tầm vật tầng ọ khuyên này. Mong sao bán tầm vật khả ná bóng. Tầm vật thang cơ thông. Cơ thông bạn. Hay tầm nặng mình cầm rung tầm vật náp chung. Nhâm tầm vật cơ. Vật cơ. Vật cơ. Hình như tầm cái rồi. Ô tầm cái mình vật cơ đây. Bà ôn mà bị tạc cao, hãy rồi lên chơi tư vọt ná, bè bà hi ấy. Tư vọt. Chá nhầm tư vọt khang cửa xa nên khá nhóm. Nè ná, cửa xa nên khá nhóm, tầm mưa. Chá khang bốc mà đai khá nhóm cho vọt xâm lòng tôn, hay đang vọt càng chê. Càng chê, cho chất chê tiết ná. Càng chê chứ bông. Bà, áo con chân hay. À rõ ná, rõ ná, vậy vô. Chá bóng. À rõ ná, mà chú. Rõ ná, chập chết chết mây ấy. Chá, tư bà ta xâm lý nhỏ đôi môn chát đôi. Họ ta đọc bị rõi cái bóng cao sắp bị rõi cái đôi ta muốn. Ơ con chào. Chào lời. Bà ơ con nào ta đã dựa tầng bay để bán cho rung cho mùi nâng cao mệt thí. Hai dân nó bắt đón nơi chùm nóng đáy bắt chùm riêng bắt tầm bó nâng cao mệt thí. Ơ con nè tầng bay để bán cho rung hay chùn bó nè tầng bay miên sọc phía là ơ hay xong mày chip xa lập bạ. Rồi bỏ nè tầng bay từ bán chục cháy hay bóng ôm mần to con trố. Hãy xong tu phong để xa cảm thấy bao giờ lên sao cho ngày ni bởi sân mà mình cầm hỗ trợ công việc về xong đầy nam mới xong khăn tay về thu chung phố bóng phố ốn.
but young con a jungle bong bones a buy, junk a lens out time to mean quacat drunk pacana, which at Jim and can. Hi, Chip is saying, young commend sack like that you put on your way, the knong, okay, one can't bun, be tat bun, be murder hot at my chum, ja. Young men be take back by bun, but something to work bun, into a bun that acne come your baby lady, you can't wait lay south, cook clay lay, goo young at band bonnet, then hi, a way that's some can of goo young gumbo cop, but yaka, I mean, pip to that child of non can be take bun chum bunny. But I couldn't come to the boy, you know, but I'm not to know about the major chronic come with teaching for our chief or come with cheating. Oh, the two band a piece about it in the Knong of Kahnepiti Bumshun Banda Chip on the Payne, Sassana, the Tomer of Kambuchi. I saw my cab about both for them now, Kabumshun Bun, for them now, Chirana, so my cab about bombing catches right near. You get a cab about born a little down flow, group of Jaracho, mean band about bottom throw, mean a house, some can good catches right near look back name and time and tooth. Some come on like Bumpin by Jung or Min Panha Catlang, mean a kitchen through Bond by Min Panha, Jaracho, Nutina. ហើយកម្មវិធីរបស់យើងក៏សូមអរគុណចំពោះអ្នកឧបត្ថម្ភកម្មវិធីដូចជាឋានសួគ៌សម្រាប់កម្មវិធីបាកាប្រេងកលាតប៉ែនិងសូមអរគុណចំពោះបុផាការីនេះខ្ញុំសូមអរគុណចំពោះហាងកាដេស្លៀមពាក់ដានាម៉ានិងហាងលូស្លៀមពាក់សូវេសិនដែលមានទីតាំងស្ថិតនៅបណ្ដោយព្រះកម្មវិធីក្រំទល់មុខព្រះសិដងអ្នកក្នុងទូរស័ព្ទលេខ 0165 នឹង 9បន្តទស្សនាជាមួយនឹងបទចម្រៀងបទតំពន់នៃកម្មវិធីជូនពលលោកអ្នកឲ្យសុបិនល្អនៅក្នុងលេខនេះ